បងប្អូនទាំងអស់គ្នាស្គាល់ទេតែនេះគឺជាអ្វីខ្ញុំអត់ចេះញ៉ាំទេខ្ញុំចេះតែរត់ចានេះគឺជាអណ្ដើកមួយនៅក្នុងបងប្អូនគឺស្ដាយដីស្ដាយដីចាំទួតស្គាល់នេះនេះនេះអូអានឹងឈប់ឈប់ឈប់អានេះស្អីគេអានឹង2,500 ហើយចុងខ្វាងខ្វាង3,000ដែរខ្វាង3,000ចុះអាចារ្យចានអត់មានទេចានេះគេគេដាក់អាចារ្យចានហ៎អាបាទអត់មានទេហ៎អានេះ25បានទេខ្វាងនេះអាចាយគាត់នេះលុបបីបាទចាអាហ្នឹងមកចាន13អូនសុំមើលសុំនេះអូខេអាហ្នឹងចាន13ហ្នឹងហើយខ្ញុំថតតាមពី